ចាសសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងធ្វើដំណើរមកដល់ប្រាសាទតាព្រំដែលស្ថិតនៅក្នុងខេត្តសៀមរាបចាសប្រាសាទតាព្រំនេះគឺមានទីតាំងនៅតាមផ្លូវវងតូចទៅតាមទ្វារជ័យគឺបន្ទាប់ពីប្រាសាទតាកែវប្រហែលជា1គីឡូម៉ែត្រហើយមានកំពែងជាប់នឹងកំពែងបន្ទាយក្តីផ្នែកពាយ័ព្យប្រាសាទនេះកសាងឡើងក្នុងឆ្នាំ1186ដោយព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសដល់មាតារបស់ព្រះអង្គក្រោមរូបភាពប្រាជ្ញាបារមីតាប្រាសាទនេះរុំព័ទ្ធដោយព្រៃឈើធំៗដុះលើប្រាសាទសិលាចារឹកនៅប្រាសាទនេះបញ្ជាក់ពីទំហំនិងមុខងាររបស់ប្រាសាទតាព្រំមាន3140ភូមិនិងមានមនុស្ស79365អ្នកមើលថែប្រាសាទរួមមានរាជគ្រូ18អ្នកមន្ត្រី2740អ្នកជំនួយការ2202អ្នកនិងអ្នករួមរបាំចំនួន615អ្នកឈ្មោះដើមនៃប្រាសាទតាព្រំគឺរាជវិហារចំណោមទ្រព្យសម្បត្តិរបស់ប្រាសាទនេះគឺមានចានមាសដែលមានទម្ងន់ជាង500គីឡូក្រាមមានពេជ្រ35គុជខ្យង4620ត្បូងមានតម្លៃ4540ស្បៃពីប្រទេសចិន876សូត្រ512និងក្លោះ523ប្រាសាទតាព្រំកសាងឡើងពីថ្មភក់និងថ្មបាយក្រៀមមានកំពែង5ជាន់និងមានប្រាង្គប្រាសាទចំនួន39ប្រាង្គកំពែងខាងក្រៅរបស់ប្រាសាទមានប្រវែង700គុណនឹង1000ម៉ែត្រនៅខាងជើងគូបរៈខាងកើតនៃកំពែងខាងក្រៅមានអគាររបាំមួយប្រាសាទនេះត្រូវបានគេចាត់ទុកផងដែរជាសកលវិទ្យាល័យផ្នែកវិទ្យាសាស្ត្រដែលក្រោមការគ្រប់គ្រងរបស់ក្សត្រីឥន្ទ្រទេវី